នៅរដ្ឋបាលសាលាខេត្តស িম រាបនីព្រឹកថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2012នេះមានប ਾਕ វេតការស្ដីអំពីកម្មវិធីវិនិច្ឆ័យ3ឆ្នាំរំកិលខេត្តឆ្នាំ2013ដល់ឆ្នាំ2015ដែលបានប្រព្រឹត្តទៅក្រោមអធិបតេយ្យភាពរបស់ឯកឧត្តមនូផាអភិបាលរងនៃគណៈអភិបាលខេត្តឯកឧត្តមអ៊ិតវណ្ឌីសមាជិកក្រុមប្រឹក្សាខេត្ត ដោយមានការចូលរួមពីសំណាក់អអស់លោកលោកស្រីជាប្រធានក្រុមប្រឹក្សាអាញាធរក្រុងស្រុកទាំង12ក្រុមការងារកសាងផែនការអភិវឌ្ឍកម្មវិធីវិនិយោគខេត្តមន្ត្រីអង្គភាពជំនាញខេត្តនិងดำรงគណៈកម្មាធិការពិគ្រោះយោបល់ស្រ្តីនិងគមាសង្គមស៊ីវិលវិស័យឯកជនដែលមានការបេក្ខព័ណ្ឌដែលបានចូលរួម ព្រឹត្តិការណ៍នេះធ្វើឡើងក្នុងគោលបំណងសម្របសម្រួលនិងបញ្ស៊ីគ្នារវាងគម្រោងនៃកាវិធីវិនិយោគខេត្តជាមួយនិងគម្រោងនៃកាវិធីវិនិយោគក្រុងស្រុកពង្រឹងកិច្ចសហការរវាងរដ្ឋបាលរាជធានីខេត្តជាមួយរដ្ឋបាលក្រុងស្រុកនិងភ្នាក់ងារពពកពន្ធនានាក្នុងការគៀងគោធនធានសម្រាប់គ្រប់គ្រងគម្រោងវិនិយោគនានាដែលលើកឡើងដោយខេត្តក្រុងស្រុក ការបញ្ចូលនៅគងរងនានាដែលលើកឡើងដោយក្រុងស្រុកអង្ការសង្គមស៊ីវិលវិស័យឯកជននិងភៀគីបិពន់នានានៅក្នុងកម្មវិធីវិនិយោគខេត្តមានប្រសាមបើកនៃអង្គเวទិកានេះឯកឧត្តមនូផលាក្នុងនាមឯកឧត្តមបណ្ឌិតស៊ូភិរិនអភិបាលនៃគណៈអភិបាលខេត្តស িম រៀបបានគូបញ្ជាក់ថាក្នុងឱកាសដੋវិសេសវិសាលនេះ ដែលបានឆ្លៃតបទៅនឹងសំណុំពរនៃកិច្ចប្រជុំនៃដំណើរការកសាងផែនការអភិវឌ្ឍនឹងកម្មវិធីវិនិយោគ3ឆ្នាំរំកិលរបស់ខេត្តដែលបានកំណត់ច្បាស់នៅដំណើរការចាំបាច់ច្បាស់លាស់ចែកស្ដែងរបស់មូលដ្ឋានមានលក្ខណៈគ្រប់ជ្រុងជ្រោយនិងអាចសម្រេចបានឯកឧត្តមក៏បានបន្តទៀតថាវេទិកាអភិវឌ្ឍខេត្តសម្រាប់ឆ្នាំ2013គឺជាប្រតិភពថ្មីមួយឆ្លុះបញ្ចាំងពីការយកចិត្តទុកដាក់របស់រាជរដ្ឋាភិបាលកម្ពុជា ក្នុងការព្រឹងឲ្យដំណើរការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រមជាតិប្រកបដោយប្រសិទ្ធភាពតាមគោលនយោបាយរបស់រដ្ឋរដ្ឋាភិបាលឯកឧត្តមនូផាបានលើកឡើងផងដែរថានេះគឺជាគោលដៅចម្បងនៃការគណនេយ្យទ្រង់នៃការផ្លាស់ប្តូរអេរយាប័តរបស់អ្នកគ្រប់គ្រងនៅថ្នាក់ក្រមជាតិអ្នកគ្រប់គ្រងអ្នកបម្រើសេវាប្រកបដោយប្រសិទ្ធភាពសម្រាប់ប្រជាពលរដ្ឋដែលកាត់ឡើងពីឆន្ទៈរបស់ប្រជាពលរដ្ឋតាមរយៈការបោះឆ្នោត ແຕງສະກល់និងອະສະກល់ម្យ៉ាងទៀតການກําน័យຕํម្រົງវិមັດຈະກາវិសហមັດຈະກາបានប្រព្រឹត្តទៅរយៈເດ10ឆ្នាំກន្លងមកຕາມរយៈການបោះຊ្នោតជ្រិរិ້ក្រមປຶກສາຄົມສັງກັດການຮຽບຈំຜ່ານການອະພິວັດ5ឆ្នាំនិងກໍາວິທີວິໄນຍຸກ3ឆ្នាំຮຸມກັນប្រចាំឆ្នាំរបស់ក្រមປຶກສາແຂດក្រុងສົກໄດ້ຊີ້ມັດຊອບໂດຍមានປະສິດທິພາບໃນການສໍາຫຼວດບ້ານໃນចក្ខុວິຊາຍເນເນរបស់ລັດຖະບານແຂດក្រុងສົກ ក្នុងកិច្ចខិតខំប្រឹងប្រែងអភិវឌ្ឍមូលដ្ឋានខ្លួនក្នុងការឆ្លើយតបនៅតម្រូវការជាអธิភាបរបស់ប្រជាពលរដ្ឋនៅមូលដ្ឋានឯកឧត្តមបន្តទៀតថាផែនការអភិវឌ្ឍកម្មវិធីវិនិយោគរបស់ខេត្តក្នុងជំហាននេះមួយនេះមួយបានឆ្លុះបញ្ចាំងឲ្យឃើញនៅគោលការណ៍ជាមូលដ្ឋានមួយចំនួនការចែករំលែកព័ត៌មានធនធានសមត្ថៈកំណេយភាពបែបប្រជាធិបតេយ្យនិងបញ្ហា gender ម្យ៉ាងទៀតកម្មវិធីវិនិយោគ3ឆ្នាំរំកិលរបស់ខេត្ត ឆ្នាំ2013ដល់2015ដោយផ្អែកលើតម្រូវការរបស់គុំសង្កាត់តាមរយៈក្រុងស្រុកនិងតម្រូវការរបស់មន្ត្រីអង្គភាពអង្គការសង្គមស៊ីវិលនិងវិស័យឯកជនជាដើមឯកឧត្តមនូផល្លាក៏បានលើកឡើងនៅបទពិសោធន៍មួយចំនួនដើម្បីជាគ្រឹះក្នុងកិច្ចពិភាក្សាព្រមទាំងបានផ្ដាំផ្ញើដល់សមាជិកនៃអង្គវេទិកាទាំងមូលយកចិត្តទុកដាក់ក្នុងការសិក្សាស៊ីជ្រើមឲ្យបានល្អិតល្អន់ដោយវេទិកានេះជាផ្នែកមួយដ៏សំខាន់ដើរឲ្យគ្រប់ផ្នែក វិស័យឯកជនអង្គការសង្គមស៊ីវិលរួមគ្នាពង្រឹងកិច្ចសហការជាមួយរដ្ឋបាលខេត្តក្រុងស្រុកនិងសម្រប់សម្រួលបាញ់ស៊ីគ្នារវាងគម្រងនៃកាវិធិវិនិយោគបាញ់ស៊ីគ្នារវាងគម្រងនៃកាវិធិវិនិយោគខេត្តជាមួយនឹងគម្រងនៃកាវិធិវិនិយោគក្រុងស្រុក